OK ហ្នឹងហើយអ្នកនរគ្នាមុននឹងចូលដល់ការសម្ដែងរឿងសូមអ្នកនរគ្នាជួយ Subscribe មក Channel admin ដាក់មួយផងដើម្បី admin មានកម្លាំងចិត្តក្នុងការសម្ដែងរឿងបន្តទៀត។ លេងគឺចាប់ផ្ដើមនៅលើកោះ Amazon Lily ដែលរ៉ាលិចនឹងបានផ្ដល់ដំបូន្មានទៅឲ្យ Luffy ថាបើសិននៅតែធ្វើដំណើរនឹងច្បាស់ជាស្លាប់ជាជាមិនខានប៉ុន្តែយ៉ាងណាក៏ដោយ Hancock ដូចជាមិនពេញចិត្តនោះទេ។ចំណែក Jambe បានលើកឡើងថាតើ Luffy គួរតែធ្វើអ្វីបន្តប៉ុន្តែយ៉ាងណាក៏ដោយគឺរ៉ាលិចបានលើកជាមួយនឹងសំណើមួយនិយាយដែលថា Luffy គឺកំពុងតែត្រូវបានពួកទាហានជើងទឹកកំពុងតែរងចាំនៅលើកោះសាវប៉ាឌីនឹងឯងអញ្ចឹងគាត់មានសំណើមួយទៀតទៅកាន់ Luffy ឲ្យ Luffy ដឹង។ ក្រោយមកសាច់រឿងរបស់យើងបែរជាកាត់ទៅដល់សូរ៉ូដែលកំពុងតែដេកសន្លប់ឯណេះវិញហ្នឹងហើយនៅខាងមីហុកឯណេះវិញបាននិយាយដែរថាម៉ូរៀនហ្នឹងប្រហែលជាអាចនឹងស្លាប់ហើយដោយសារតែនៅពេលនេះរាជរដ្ឋាភិបាលមិនត្រូវការម៉ូរៀនទៀតនៅឡើយដោយសារតែម៉ូរៀនខ្សោយខ្លាំងពេកហើយអំឡុងពេលដែលនិយាយគ្នាសសុកហ្នឹងសូរ៉ូគឺបានបើកទ្វារមកដល់ទីហ្នឹងផងដែរហើយខាងភីរណាបាននិយាយដែរថាសូរ៉ូឈួតមែនតាំងតែខ្លួនមិនទាន់ជាហ្នឹងបែរជាងើបឡើងមកវិញតែដូចយើងដឹងស្រាប់ហើយភក្តីភាពរបស់សូរ៉ូជាមួយនឹងលូហ្វីគាត់មិនខ្វល់តែខ្លួនគាត់កាត់អីនោះទេសំខាន់ឲ្យតែគាត់អាចទៅជួបជាមួយនឹងលូហ្វីនិងជួយទៅដល់លូហ្វីរហូតគាត់នឹងបានចេញមកខាងក្រៅដើម្បីព្យាយាមចេញទៅខាងក្រៅនឹងឯងប៉ុន្តែយ៉ាងណាក៏ដោយគឺត្រូវបានពួកសត្វស្វាចេញមករារាំងនិងប្រយុទ្ធគ្នាជាមួយនឹងសត្វស្វាទាំងហ្នឹងដោយតែបានដឹងហើយគឺសូរ៉ូមិនអាចវាយឈ្នះជាមួយនឹងសត្វស្វាទាំងហ្នឹងនោះទេប៉ុន្តែនៅពេលហ្នឹងមីហុកគឺគាត់បានគិតទៅដល់ពេលវេលាកន្លងដែលគាត់បានជួបគ្នាជាមួយនឹងសូរ៉ូក៏ដូចជាបានវាយជាមួយនឹងសូរ៉ូអីនឹងឯងចំណែកភីរ៉ាណាគឺបានចេញទៅខាងក្រៅដើម្បីព្យាយាមស្វែងរកសូរ៉ូហើយនៅខាងសូរ៉ូឯណាវិញហ្នឹងអាស្វាមួយដែលត្រូវបានសូរ៉ូកាប់ហ្នឹងវាបាច់យកទឹកមាត់របស់វាទៅលាបជាមួយនឹងរបួសទាំងហ្នឹងទៅវិញវាប្រុងចូលទៅវាជាមួយនឹងសូរ៉ូទៀតប៉ុន្តែវាភ័យខ្លាចដោយសារតែមីហុកគឺបានចេញមកដល់ទីហ្នឹងដែរហើយមីហុកបាននិយាយដែរថាសូរ៉ូមិនអាចវាយឈ្នះសត្វស្វាទាំងហ្នឹងនោះទេដោយសារតែសត្វស្វាទាំងហ្នឹងវាបានឆ្លងកាត់ជាមួយនឹងបទពិសោធន៍ជាច្រើនដែលវាបានឃើញមនុស្សជាច្រើនកំពុងតែប្រយុទ្ធគ្នានិងបានរៀនប្រើប្រាស់ជាមួយនឹងអាវុធដែលមនុស្សបានប្រើប្រាស់ដើម្បីប្រយុទ្ធគ្នាប៉ុន្តែខាងសូរ៉ូនៅតែមិនខ្វល់គាត់នៅតែទទូចចង់ចេញពីកោះមួយនេះដើម្បីព្យាយាមទៅស្វែងរកជាមួយនឹងលូហ្វីក្រោយមកសាច់រឿងរបស់យើងគឺបានកាត់ទៅដល់ខាងប្រុកឯណាវិញដែលឃើញថាក្រុមសាសនាមួយក្រុមកំពុងតែនិយាយគ្នាអំពីសាតានដែលគាត់នឹងបានលើកឡើងថាសាតាននឹងគឺជាប្រុកនឹងឯងប្រុកនឹងបានធ្លាក់មកពីលើមេឃអញ្ចឹងប្រុកគឺជាសាតានរបស់ពួកគេគឺជាព្រះរបស់ពួកគេអីអញ្ចឹងទៅហើយប្រុកនឹងគឺចាប់ផ្ដើមចង់លេងភ្លេងឲ្យពួកអ្នកទាំងនឹងស្ដាប់ប្រុកគឺបានលេងភ្លេងរបស់គាត់ឲ្យពួកអ្នកទាំងនឹងស្ដាប់នឹងឯងប៉ុន្តែនៅពេលជាមួយនឹងគ្នានឹងពួកមនុស្សខូខើផ្សេងទៀតនឹងកំពុងតែព្យាយាមស្វែងរកពួកគេហើយនៅពេលនេះនឹងគឺពួកអ្នកទាំង3នឹងបានមកដល់ភូមិមួយហ្នឹងប៉ុន្តែដូចតែបានដឹងហើយគឺប្រុកគាត់អាចវាឈ្នះជាមួយនឹងពួកអ្នកទាំងនឹងបានដោយងាយតែម្ដងក៏បានចាប់ពួកអ្នកទាំងនឹងឃុំហើយនៅពេលហ្នឹងនឹងគាត់គឺបានជួបជាមួយនឹងកូនមេភូមិនៅទីហ្នឹងនឹងឯងចំណែកមនុស្សទាំង3នាក់ទៀតឯណាវិញហ្នឹងបាននិយាយដែរថាក្រុមឆ្អឹងអីក៏ខ្លាំងម្ល៉េះអាចវាឈ្នះទៅកាន់ពួកគេទាំង3នាក់អីចឹងទៅនៅពេលហ្នឹងប្រុកចាប់ផ្ដើមលេងសើចជាមួយនឹងពួកគេដោយនិយាយដែរថាគាត់នឹងស៊ីបេះដូងពួកអ្នកទាំងហ្នឹងដែលធ្វើពួកអ្នកទាំងហ្នឹងហ្នឹងគឺថាចាប់ផ្ដើមភ័យតែម្ដងហើយប្រុកហ្នឹងគឺគ្មានគោលបំណងដើម្បីសម្លាប់ពួកគេនោះទេគ្រាន់តែចង់ដោះលែងពួកគេឲ្យចេញទៅប៉ុន្តែគ្មាននោះទេពួកអ្នកទាំងហ្នឹងបានចាប់ចងប្រុកក៏ដូចជានាំប្រុកចាក់ចេញទៅរហូតដល់សាច់រឿងរបស់យើងគឺបានកាត់មកដល់ខាងហានខុកឯនេះវិញដែលកំពុងតែតោះគ្នាជាមួយនឹងរ៉ៃលិចអញហ្នឹងឯងចំណែកលូហ្វីគឺគាត់ចង់ទៅជួបជាមួយនឹងសមាជិកនៃក្រុមរបស់គាត់ទាំងមូលប៉ុន្តែយ៉ាងណាក៏ដោយដូចជាដឹងដែរថាលូហ្វីនៅពេលនេះហ្នឹងគាត់គ្មានសមត្ថភាពគ្រប់គ្រាន់ដើម្បីការពារទៅដល់សមាជិករបស់គាត់ទៀតនោះទេអញ្ចឹងមានធ្វើតាមសំណើរបស់រ៉ៃលិចដែលឡែកចំណែកឈប់ប៉ារបស់យើងឯនេះវិញហ្នឹងគាត់ស្ទើរតែមិនជឿថា S នៅពេលនេះហ្នឹងគឺបាត់បង់ជីវិតបាត់ទៅហើយប៉ុន្តែនៅពេលនេះគឺគាត់ត្រូវតែធ្វើដំណើរចាក់ចេញពីទីនេះដោយសារតែ Luffy កំពុងតែរងទទួលគ្រោះថ្នាក់អញ្ចឹងហើយហ្នឹងទើបបានជាឈប់ប៉ាហ្នឹងបានមកប្រជុំគ្នាក៏ដូចជាលាទៅកាន់ពួកគេគ្រប់គ្នានឹងឯងឈប់ប៉ាគឺបានត្រៀមជាមួយនឹងផ្លែឈើរបស់គេចេញទៅប៉ុន្តែផ្លែគិតថាខ្លួនរបស់គេហ្នឹងគឺមិនមានជាមួយនឹងសំពៅដើម្បីចាក់ចេញនោះទេប៉ុន្តែនៅពេលហ្នឹងគឺមានជាមួយនឹងកូនចាតហ្នឹងគឺបានឲ្យម្ដាយរបស់គេហ្នឹងជូនឈប់ប៉ាចាក់ចេញទៅហើយអំឡុងពេលដែលធ្វើដំណើរហ្នឹងជួបឧបទ្ទវហេតុទៅទៀតធ្វើឲ្យជប៉ាភ័យមែនតើប៉ុន្តែជប៉ាគឺបានទទួលជាមួយនឹងក្រដាសកាសែតមួយទៀតនៅពេលនេះជប៉ាគឺបានមើលនិយាយដែរថាហាស្អីគេមិនគួរឲ្យជឿនោះទេហេតុអីលូហ្វីហ្នឹងដូចជាលេងសើចនឹងគាត់ពេកហើយហើយនេះហ្នឹងតើលូហ្វីចង់មានន័យថាម៉េចជាមួយនឹងក្រដាសកាសែតមួយហ្នឹងគាត់គឺព្យាយាមស្វែងរកចម្លើយមែនតើងាកមកមើលខាងរ៉ូប៊ីនឯណាវិញដែលកន្លែងដែលរ៉ូប៊ីនកំពុងតែនៅហ្នឹងគឺជួបជាមួយនឹងទេសកលជាច្រើនដែលកំពុងតែធ្វើស្ពានគាត់គឺបានស្និទ្ធស្នាលជាមួយនឹងក្មេងស្រីម្នាក់ហើយស្ពានមួយហ្នឹងគឺថាកសាងវែងមែនតើហើយខាងរ៉ូប៊ីនហ្នឹងគាត់គឺបានជួបជាមួយនឹងកងបដិវត្តដែលជាកូនចៅរបស់ Monkey D Dragon ដែលជាឪពុករបស់ Luffy ហើយ Robin ហ្នឹងគឺបានធ្វើដំណើរជាមួយនឹងកងបដិវត្តទាំងហ្នឹងនាងគឺបានទទួលជាមួយនឹងក្រដាសកាសែតមួយហ្នឹងផងដែរដែលធ្វើឲ្យនាងចាប់ផ្ដើមសប្បាយចិត្តមេបដិវត្តម្នាក់ហ្នឹងបាននិយាយដែរថាតើ Robin សប្បាយចិត្តរឿងអ្វីតែសាច់រឿងរបស់យើងគឺបានបង្វែរទៅដល់កោះកាម៉ាបាកាដែលជាកោះរបស់អ៊ីវ៉ាន់កៅឯណេះវិញហើយសាន់ជីដែលមានវត្តមាននៅទីហ្នឹងដូចជាមិនចង់នៅលើកោះទៀតហ្នឹងនោះឡើយដោយសារតែកោះមួយហ្នឹងសុទ្ធតែមនុស្សភេទទី3ប៉ុន្តែនៅពេលជាមួយនឹងគ្នាហ្នឹងអ៊ីវ៉ាន់កៅគឺបានមកដល់ទីហ្នឹងផងដែរដែលសាន់ជីចាប់ផ្ដើមឈាមច្រមុះឃើញថាអ៊ីវ៉ាន់ខៅគឺជាស ស្រីស្អាតទៅវិញហើយគាត់បាននិយាយដែរថាគាត់មានសំណួរជាច្រើនដើម្បីសួរទៅកាន់អ៊ីវ៉ានកៅហើយនៅពេលហ្នឹងអ៊ីវ៉ានកៅគឺបានដឹងថាសាន់ជីគឺបានលើកឡើងជាមួយនឹងសំណើចង់ទៅជួបជាមួយនឹងលូហ្វីគាត់គឺបានចាក់ជាមួយនឹងអកមុនបដូររូបរាងរបស់គាត់ទៅជារូបរាងដើមដែលធ្វើឲ្យសាន់ជីមិនពេញចិត្តនោះទេដែលនិយាយគ្នាចោលឡើងហ្នឹងអ៊ីវ៉ានកៅគឺបានយក poster របស់សាន់ជីឲ្យសាន់ជីមើលថាមុខមិនដូចគ្នានោះទេហើយអួតតែខ្លួនឯងគឺជាសមាជិករបស់លូហ្វីទៅទៀតហើយសាន់ជីបានតបវិញថាឲ្យគាត់និយាយប្រហែលដងទៀតព្រោះឯគាត់ហ្នឹងគឺជាសមាជិករបស់លូហ្វីនឹងឯងគាត់គឺបានឃើញរូបរបស់អ៊ីវ៉ានកៅស្ថិតនៅក្នុងក្រដាសកាសែតជាមួយនឹងលូហ្វីហើយនេះគឺជារូបរាងរបស់គាត់ពិតមែនហើយអ្នកទាំងអស់គ្នាអាចមើលជាមួយនឹង poster របស់សាន់ជីបានគឺអត់ដូចគ្នានោះទេមុខរបស់គាត់គឺប្លែកខុសគ្នាតែម្ដងហើយចូលសាច់រឿងរបស់យើងវិញគឺអ៊ីវ៉ានកៅគឺគាត់នៅតែមិនជឿទុកចិត្តទៅកាន់សាន់ជីថាគឺជាសមាជិករបស់លូហ្វីព្រោះគាត់នៅតែមិនអាចទុកចិត្តបានព្រោះគ្មានរូបរបស់សាន់ជីនោះទេហើយអារូបដែលសាន់ជីអះអាងតែខ្លួនគាត់ហ្នឹងក៏មិនដូចជាមួយនឹងគាត់ទៅទៀតសម្បីតែប្រជាជនទាំងអស់គ្នាដែលស្ថិតនៅលើកោះមួយហ្នឹងក៏មិនទុកចិត្តសាន់ជីនោះដែរហើយសាន់ជីហ្នឹងគឺគាត់គ្មានចម្លើយដើម្បីឲ្យទៅកាន់ពួកគេទៀតនោះឡើយដល់គាត់ហ្នឹងស្នើសុំប្រយុទ្ធគ្នាមួយស្មើជាមួយនឹងអ៊ីវ៉ានកៅគាត់បានទៅទៅកាន់អ៊ីវ៉ានកៅអ៊ីវ៉ានកៅហ្នឹងដំបូងធ្វើដូចជាឈឺប៉ុន្តែតាមការពិតគ្មានឈឺអីនោះទេគឺបានវាទៅដល់សាន់ជីវិញវារហូតតតែសាន់ជីដេកនឹងស្តាប់តែម្ដងក្រោយមកហ្នឹងសាន់ជីគឺបានភ្ញាក់ពីសន្លប់គាត់គឺបានឃើញជាមួយនឹងក្រដាសកាសែតថ្មីមួយទៀតដែលគាត់ហ្នឹងគឺបានភ្ញាក់ផ្អើលជាមួយនឹងព័ត៌មានមួយហ្នឹងចំណែកអ៊ីវ៉ានកៅហ្នឹងគឺបានយកព័ត៌មានមួយចំនួនអំពីគូម៉ាដែលគាត់បានជួបជាមួយនឹងគូម៉ានៅឯ Marineford ហ្នឹងប្រាប់ទៅដល់ Monkey D. Dragon អំពីរឿងរ៉ាវដែលគាត់បានជួបនៅ Marineford ហ្នឹងផងដែរក៏លេចមកមើលពួកម៉ារិននៅវិញដែលកំពុងតែប្រជុំគ្នានិងមានភាពអាម៉ាស់មែនទែនដែលធ្វើឲ្យលូហ្វីហ្នឹងគឺកាន់តែល្បីល្បាញទៅទៀតនៅពេលដែលលូហ្វីបានត្រឡប់មកកាន់ Marineford ទៅវិញហើយសាច់រឿងគឺគេបានបង្ហាញអំពីប្រហែលថ្ងៃមុនមុននេះដែលចុះអំពីព័ត៌មានលូហ្វីនឹងឯងដែលឃើញថាអ្នកកាសែតជាច្រើនកំពុងតែស្ថិតនៅលើ Marineford ពួកគេគឺបានចុះកាសែតរបស់ពួកគេហ្នឹងអំពីរឿងរ៉ាវរបស់វាយបៀតប៉ុន្តែយ៉ាងណាក៏ដោយគឺមានសំពៅមួយបានធ្វើដំណើរមកទីនេះដែលដំបូងឡើយហ្នឹងសំពៅមួយហ្នឹងបែរជាមិនមកចូលចុះចតភ្លាមៗនោះទេបែរជាជិះឆ្វែទៅវិញដែលនេះគឺជាសំពៅរបស់លូហ្វីដែលកំពុងតែមកនៅពេលហ្នឹងទាហានជើងទឹកបានបាញ់វាប្រហារទៅកាន់សំពៅមួយហ្នឹងបែរជាត្រូវបានជាមួយនឹងរ៉ៃលិចហ្នឹងរារាំងជាមួយនឹងក្របកំភ្លើងទាំងហ្នឹងរហូតដល់ពួកគេគឺបានបាញ់កំទេចជាមួយនឹងសំពៅទាំងហ្នឹងប៉ុន្តែដូចតែបានឃើញហើយលូហ្វីជាបេជាមួយនឹងរ៉ៃលិចគឺគ្មានបញ្ហានោះទេលូហ្វីបានរត់រោជាមួយនឹងជួរមួយហ្នឹងដើម្បីគោះជាមួយនឹងជួរមួយហ្នឹងនឹងឯងមិនដឹងតែគោះហៅជួរឬហៅកណ្ដឹងនោះទេគាត់គឺបានពន្លឺជាមួយនឹងកណ្ដឹងមួយហ្នឹងតែម្ដងមនុស្សគ្រប់គ្នាគឺបានលឺជាមួយនឹងសម្លេងនៃការអត់រួនកណ្ដឹងមួយហ្នឹងដែរក្រោយមកលូហ្វីគឺបានយកផ្កាមួយបាច់ទម្លាក់ចុះទៅខាងក្រោមហើយគាត់ហ្នឹងគឺបានដោះមួករបស់គាត់អនក្រប់ទៅកាន់វិញ្ញាណក្ខន្ធមនុស្សគ្រប់គ្នាប៉ុន្តែគាត់មានគោលបំណងមួយផ្សេងទៀតផងដែរដែលគាត់មកដល់ទីហ្នឹងរហូតដល់គាត់បានធ្វើដំណើរចាក់ចេញក្តារកាសែតគឺបានចុះផ្សាយអំពីព័ត៌មានដែលលូហ្វីហ្នឹងបានមកគ្រប់វិញ្ញាណក្ខន្ធរបស់ពួកមនុស្សគ្រប់គ្នានៅខាងតាចាស់ព្រឹទ្ធាចារ្យទាំង5នាក់នៃពួក Marineford នៅវិញដែលពួកគេគឺបាននិយាយគ្នាអំពីរឿងរ៉ាវរបស់លូហ្វីដូចជានិយាយអំពីត្រកូល D ហ្នឹងគឺបង្ហាញជាមួយនឹងបញ្ហាជាច្រើនមកដល់ពួកគាត់ក្រោយមកសេចក្តីរបស់យើងបានកាត់ទៅដល់សាន់កូគូបានជួបជាមួយនឹងមេរបស់គាត់ស្នើសុំថាគាត់នៅពេលនេះចង់ចូលនិវត្តន៍ហើយគាត់បានលើកជាមួយនឹងសំណើឲ្យ AOKG ហ្នឹងឡើងទទួលតំណែងជំនួសគាត់ទៅវិញហើយ AOKG ហ្នឹងគឺចាប់ផ្ដើមកដាស់នឹងឯងចំណែកនៅខាងរបស់គូបេណែវិញហ្នឹងគឺបានភ្ញាក់អំពីសន្លប់នៃព្រឹត្តិការណ៍ Marineford ហើយហើយគាត់ចាប់ផ្ដើមទទួលជាមួយនឹងព័ត៌មានផ្សេងផ្សេងទៀតថាគាត់ស្ដាប់ឮជាងមុនអីចឹងទៅនេះគឺជា Haki ដែលគូបេកំពុងតែមានចំណែកនៅខាង Smoker ណែវិញហ្នឹងគាត់កំពុងតែជួបគ្នាជាមួយនឹង AOKG និយាយអំពីរឿងរ៉ាវរបស់គាត់ដែលគាត់នៅពេលនេះត្រូវបានផ្ទេរកងពលទៅកាន់កងពលមួយផ្សេងទៀតងាកមកមើល New World ណែវិញដែលឃើញថា Kid នៅពេលនេះទទួលបានអំពីព័ត៌មានរបស់ Luffy ហើយពួក Supernova ដូចជាពួកគាត់នៅពេលនេះបានបង្កជាមួយនឹងបញ្ហាជាច្រើនក៏ដូចជាបានបង្កើតជាមួយនឹងភាពល្បីល្បាញរបស់ពួកគេដើម្បីធ្វើដំណើរជាមួយនឹង New World មួយហ្នឹងដែលឡែកញាក់មកមើលកោះរបស់បាគីដែលកំពុងតែស្ថិតនៅកូនចៅរបស់បាគីនិយាយយំនឹកទៅដល់បាគីថាពួកគេហ្នឹងពិតជានឹកបាគីខ្លាំងណាស់ប៉ុន្តែអាវីដាបាននិយាយដែរថាគ្មានទេពួកអ្នកទាំងហ្នឹងចេះតែនិយាយគ្មានអាណានឹកបាគីសំបីតែមួយតតែសោះនិយាយរួមទាំងមេទាំងកូនចៅគឺប៉ិនបោកដោយតែគ្នាណែបាគីគឺបានជួបគ្នាជាមួយនឹងអាវីដាបាគីបានលើកឡើងដែរថាគាត់គឺបានទទួលជាមួយនឹងផែនទីកំណត់របស់កាពីតានចនហើយវាច្បាស់ជាធ្វើឲ្យគាត់ខ្លាចទៅជាអ្នកមានជាជាមិនខានប៉ុន្តែគាត់គឺបានទទួលជាមួយនឹងក្រដាសកាសែតអំពីរឿងរ៉ាវរបស់ Luffy ដែលចូលទៅកាន់ Marineford ម្ដងទៀតគាត់ក៏បាននិយាយដែរថាកាពីតានរ៉ៃលិចរបស់គាត់ត្រូវអ្វីជាមួយនឹង Luffy តែលោកពូមិនមែនហើយមកសេចក្តីរបស់យើងគឺបានបង្វែរជាមួយនឹងមនុស្សគ្រប់គ្នានៅលើកោះសាប៉ាឌីណែវិញដែលពួកគេទាំងអស់គ្នាគឺកំពុងតែប្រយុទ្ធគ្នាដើម្បីដណ្ដើមជាមួយនឹងសំពៅរបស់ Luffy ប៉ុន្តែនៅពេលជាមួយនឹងគ្នាហ្នឹងគូម៉ាគឺបានបង្ហាញវត្តមានរបស់គាត់នៅទីហ្នឹងដែរ។ ក្រោយៗមកទៀតហ្នឹងសាច់រឿងរបស់យើងគឺបានបង្វែរទៅដល់មនុស្សគ្រប់គ្នាដែលស្គាល់ Luffy ទាំងអស់ដែលពួកគេគ្រប់គ្រប់គ្នាហ្នឹងគឺបានទទួលជាមួយនឹងក្រដាសកាសែតដែលតាក់ទងជាមួយនឹងរឿងរ៉ាវនៃព័ត៌មានដែល Luffy ត្រឡប់ទៅកាន់ Marineford ម្ដងទៀតពួកគេគឺបានដឹងដែរថា2ឆ្នាំក្រោយ Luffy នឹងជួបជុំគ្នាជាមួយនឹងសមាជិករបស់ Luffy ទាំងអស់គ្នាតាមរយៈស្លាកស្នាមដែល Luffy នឹងបានគូសលើដៃរបស់គាត់ដែលធ្វើឲ្យពួកគេគ្រប់គ្នាដឹងចំណែកខាង Luffy គឺបានដេកនៅលើគ្រែហើយនៅពេលនេះមនុស្សគ្រប់គ្នាបានចាប់គាត់ចំណែក Chopper ណាវិញហ្នឹងគឺសប្បាយចិត្តថា Luffy នឹងអត់មានបញ្ហាអីនោះទេល្អខ្លាំងណាស់ល្អខ្លាំងណាស់ហើយបាននិយាយរួមទៅគឺសមាជិករបស់ Luffy ទាំងអស់នៅក្នុងព្រឹត្តិការណ៍មួយនេះគឺពួកគេបានលើកឡើងដូចតែគ្នាថា Luffy ហ្នឹងគឺល្អអញ្ចឹងហើយហ្នឹង Luffy អត់មានគ្រោះថ្នាក់អីច្រើនទៀតនោះទេពួកគេពិតជាសប្បាយចិត្តដែលឃើញថាអាការៈរបស់ Luffy អត់មានបញ្ហាអ្វីធំដុំនៅពេលនេះហើយខាង Nami ឯណាវិញហ្នឹងគាត់គឺចង់ចាក់ចេញអំពីកោះ Ice Island មួយហ្នឹងប៉ុន្តែក្រោយពីទទួលបានព័ត៌មានគឺលែងចង់ចាក់ចេញហើយដោយសារដឹងថា Luffy ហ្នឹងគឺឲ្យពួកគេ2ឆ្នាំទៀតត្រូវត្រឡប់ទៅជួបគ្នាអញ្ចឹងមានអីត្រូវទៅវិញតតែពួកគេហាត់ឲ្យខ្លាំងជាងនេះក៏ដូចជាបង្កើតនូវសមត្ថភាពរបស់ពួកគេដើម្បីត្រឡប់ទៅជួបជាមួយនឹង Luffy ឡើងវិញហ្នឹងហើយសម្បាក់វងកញ្ចក់បន្តិចលើកលែងតែ Zoro មួយទេគឺថាគ្មានដឹងខ្យល់អីនោះទេតម្រុំតែដឹងថាគេហ្នឹងណាត់ជួបគ្នា2ឆ្នាំក្រោយហើយណាមីហ្នឹងនាងពិតជាសប្បាយចិត្តមែនទែនឃើញថា Luffy មិនអីក៏ដូចជានាងអាចមានឱកាសដើម្បីវឹកហាត់ជាមួយនឹងធម្មពលកម្លាំងនៃរន្ទះដែលមាននៅទីនេះចំណែកខាង Frankie ហ្នឹងគឺកំពុងតែត្រូវបានពួកទាហានចឹងទឹកដេញតាមចាប់ដែលដឹងថានេះគឺជា Frankie សមាជិកនៃក្រុមមួតចម្បាំងប៉ុន្តែ Frankie គឺបានចូលទៅដល់ក្នុងបន្ទប់ពិសោធន៍របស់ Dr. Vegapunk គឺបានឃើញជាមួយនឹងសៀវភៅដែល Vegapunk ធ្លាប់សរសេរនៅពិសោធន៍ពីមុនមកហើយតាចៅទាំងពីរនាក់ដែលជួបជាមួយនឹងមុខរបស់ Frankie ហ្នឹងដូចជាភ័យមែនទែនរហូតដល់ Frankie បានពាក់ជាមួយនឹងស្បែកខ្លាមួយហ្នឹងក៏ដូចជានឹកឃើញជាមួយនឹងក្តីស្រមៃរបស់គាត់ថាគាត់ពិតជាចង់កសាងជាមួយនឹងសំពៅមួយដែលរឹងមាំអាចធ្វើដំណើរជុំវិញពិភពលោកមួយនេះហើយនេះហើយគឺជាមូលហេតុដែលគាត់ធ្វើដំណើរផ្សងព្រេងជាមួយនឹង Luffy ប៉ុន្តែជាមួយនឹងស្បែកខ្លារបស់គាត់ត្រូវបានឆេះគាត់គឺបានរត់ចេញទៅខាងក្រៅធ្វើឲ្យមនុស្សគ្រប់គ្នាផ្អើលឆឡមែនតើហើយនៅខាង Ivan កែនេះវិញហ្នឹងគឺកំពុងតែញ៉ាំអាហារជាមួយនឹង Sanji ហើយគឺបានដឹងថា Sanji ក៏ជាចុងភៅម្នាក់ផងដែរហើយគាត់នឹងពិតជាសប្បាយចិត្តមែនតើប៉ុន្តែយ៉ាងណាក៏ដោយគាត់គាត់មានលក្ខខណ្ឌមួយដើម្បីឲ្យ Sanji អាចទទួលបានជាមួយនឹងសំពៅដើម្បីចាក់ចេញពីកោះមួយនេះត្រូវឲ្យ Sanji ប្រយុទ្ធជាមួយនឹងកូនចៅរបស់គាត់ចំនួន99នាក់ហើយពីប្រយុទ្ធឈ្នះហើយហ្នឹង Sanji នឹងទទួលបានជាមួយនឹងកាម៉ា Maple មួយទៀតដើម្បីជាកំពីមួយអាចឲ្យ Sanji ធ្វើម្ហូបផ្សេងៗឆ្ងាញ់ឆ្ងាញ់ក៏ដូចជាមានជាមួយនឹង energy ផ្សេងៗទៅឲ្យសមាជិកនៃក្រុមរបស់គាត់ផងដែរហើយអាល្អិតយើងខំនិយាយច្រើនហើយហេតុអីឯងមិនតបនឹងយើងទៅវិញតែឯងខ្លាចចាញ់មិនមែនប៉ុន្តែ Sanji និយាយដែរថាគាត់មិនមែនខ្លាចចាញ់ទេគាត់គិតថានៅពេលនេះគាត់គួរតែខ្លាំងជាងមុនហើយនេះគឺជាការវឹកហាត់របស់គាត់ដើម្បីខ្លាំងជាងមុនអាចការពារទៅកាន់សមាជិកគ្រប់គ្នារបស់គាត់ប៉ុន្តែនោះគ្មានវាឈ្នះគេនោះទេត្រូវបានគេដេញវាយលពេញដល់ឡែកចំណែកប្រុករបស់យើងឯណាវិញហ្នឹងត្រូវបានពួកអ្នកទាំង3ហ្នឹងគឺបានចាប់ប្រុកទៅតែម្ដងក៏ដូចជាដាក់ប្រុកហ្នឹងនៅក្នុងទ្រុងដូចជាសត្វអញ្ចឹងដើម្បីឲ្យពួកគេទាំងអស់គ្នាហ្នឹងអាចមកមើលជាមួយនឹងក្រុមឆ្អឹងចេះនិងយ៉ាងនឹងចេះធ្វើចលនាតែគ្មានទេប្រុកគ្មានទៅធ្វើចលនាអីទេគាត់គិតតែពីអានកាសែតក៏ដូចជាព័ត៌មានរបស់ Luffy ក៏ដូចជានឹកឃើញជាមួយនឹងការជួប Luffy ដំបូងនិងគិតថា Luffy គឺជាអ្នកមានគុណរបស់គាត់ដែលបានយកស្រមោលរបស់គាត់មកឲ្យគាត់វិញក៏ដូចជាហៅជាមួយនឹងប្រុកហ្នឹងឲ្យចូលក្រុមជាមួយនឹងគ្នាហើយអ្នកទាំង3ដែលបានចាប់ប្រុកមកក៏ដូចជាដាក់ថាប្រុកហ្នឹងគឺអាចធ្វើចលនាបាននិងលក់សម្បត្តិឲ្យមនុស្សគ្រប់គ្នាហ្នឹងចាប់ផ្ដើមភ័យហើយដោយសារមនុស្សគ្រប់គ្នាបានទាមទារលុយមកវិញប៉ុន្តែនៅពេលហ្នឹងប្រុកចាប់ផ្ដើមលេងភ្លេងរបស់គាត់ធ្វើឲ្យមនុស្សគ្រប់គ្នារត់តែសប្បាយចិត្តទៅវិញក្រោយមកសាច់រឿងគឺគេបានបង្ហាញជាមួយនឹង Robin ណាវិញដែលគាត់គឺកំពុងតែនិយាយគ្នាជាមួយនឹងបដិវត្តដទៃទៀតគាត់ក៏បាននឹកឃើញជាមួយនឹងពេលវេលារបស់គាត់ជាមួយនឹង Luffy ផងដែរដែលនាងហ្នឹងមិនដែលទទួលបានភាពកក់ក្ដៅនោះទេដែលនាងតែងតែត្រូវបានពួករាជរដ្ឋាភិបាលតាមចាប់ប៉ុន្តែបែរជាបានជួបជាមួយនឹង Luffy បែរជាបានបង្កើតមិត្តភាពល្អៗជាមួយនឹងក្រុមរបស់ Luffy ទាំងមូលដែលនាងមិនបាននឹកស្មានដល់ទេថានាងបែរជាមានជីវិតបែបនេះទៅវិញឥឡូវនេះនាងគឺនឹងធ្វើការនៅក្រោមបង្គាប់របស់ឪពុករបស់ Luffy ហើយពីឆ្នាំបញ្ចប់នាងនឹងធ្វើដំណើរទៅជួបជាមួយនឹង Luffy ម្ដងទៀតជាមួយនឹងភាពខ្លាំងរបស់នាងចំណែកឯខាងឧសុបឯនេះវិញហ្នឹងគឺថាមានឡើងកប៉ងហើយប៉ុន្តែគាត់នៅតែគិតថាគាត់នឹងចង់ខ្លាចទៅជាសមាជិកមួយទៀតដើម្បីការពារទៅដល់ Luffy ព្រោះតែ Luffy ក៏មិនអាចខ្វះគាត់នោះដែរដើម្បីខ្លាចទៅជាស្ដេចចោរសមុទ្រ Luffy ត្រូវតែមានអ្នកអាចការពារទៅកាន់ Luffy ក៏ដូចជាអាចជាមួយនឹងអ្នកដែល sniper ហ្នឹងត្រង់ជាងហ្នឹងអញ្ចឹងឧសុបគាត់ចង់ខ្លាចទៅជា sniper មួយដែលពិតប្រាកដចង់ខ្លាចទៅជា Soul King ដែលពិតប្រាកដពីឆ្នាំក្រោយយើងនឹងខ្លាចទៅជាអ្នកខ្លាំង Luffy ឯងត្រូវតែចាំយើងណាហើយនៅខាង Zoro ឯនេះវិញហ្នឹងសុខចិត្តលុតជង្គង់អងក្បាលចុះដើម្បីគោរពជាមួយនឹងមីហុកហ្នឹងឲ្យមីហុកធ្វើជាគ្រូរបស់គាត់ប៉ុន្តែមីហុកនិយាយដែរថាឲ្យគាត់ធ្វើជាគ្រូមិនកើតក្រែង Zoro ហ្នឹងគឺចង់សម្លាប់ទៅដល់គាត់វាមិនដែរអាណាបង្ហាត់តកម្មមនុស្សដែលចង់សម្លាប់ខ្លួនទៅវិញហើយមីហុកហ្នឹងគឺបានយកជាមួយនឹង Zoro ចេញទៅខាងក្រៅប្រជុំមុខគ្នាជាមួយនឹងស្វាជាច្រើនចំណែក Zoro គឺបានស្រមៃជាមួយនឹងរឿងរ៉ាវរបស់គាត់ដែលគាត់ជួបជាមួយនឹង Luffy និងសន្យាថាគាត់នឹងមិនចាញ់ទៀតទេគាត់នឹងកាន់តែខ្លាំងជាងនេះ ដ ដែលឡែកយើងងាកមកមើលជាមួយនឹង Luffy ឯនេះវិញនៅពេលនេះគឺគាត់បានលាគ្នាជាមួយនឹង Jembe ដែល Jembe ត្រូវធ្វើដំណើរចាកចេញហើយគាត់ពិតជាអរគុណទៅដល់ Luffy និងសុំទោស Luffy ដែលគាត់បានវាយប្រហារទៅកាន់ Luffy ហើយពួកយើងទាំងពីរនាក់នឹងជួបគ្នាម្ដងទៀតនៅលើកោះ Fishman ណា Luffy 2ឆ្នាំក្រោយពួកយើងនឹងជួបគ្នាម្ដងទៀតចំណែក Hancock ម្នាក់វិញនឹងពិតជាអៀនទៅដល់ Luffy មែនតើសំបីតែមើល Luffy នឹងក៏មើលទាំងអឹមអៀនថែមទៀតផងដែលនៅទីបំផុត Luffy គឺអាចមកដល់លើកោះមួយទៀតដើម្បីធ្វើការវឹកហាត់ហើយនៅពេលនេះហ្នឹងគឺនៅពេលហ្នឹង Hancock បានលើកឡើងដែរថាគាត់នឹងធ្វើអាហារឆ្ងាញ់ៗទៅឲ្យ Luffy រាល់ថ្ងៃ Luffy នឹងក៏និយាយដែរថាពិតជាអរគុណទៅដល់ Hancock ខ្លាំងណាស់គាត់ពិតជាសប្បាយចិត្តមែនតើប៉ុន្តែ Rayleigh ថាមិនបាននោះទេនេះគឺពេលវេលាមកវឹកហាត់ណាមិនមែនមកស្វិតជាមួយនឹងគ្នានោះទេប៉ុន្តែ Hancock បែរទៅចាប់ Rayleigh ដោយនិយាយដែរថា Rayleigh កុំចេះតែហ៊ានបើហ៊ានតែនិយាយអីផ្ដេសផ្ដាសគាត់នឹងធ្វើ Rayleigh ឲ្យខ្លាចទៅជាថ្មប៉ុន្តែយ៉ាងណាក៏ដោយ Hancock នៅតែដោះលែង Rayleigh ដោយលើកឡើងថានេះគឺជាការវឹកហាត់របស់ Luffy ឲ្យកាន់តែខ្លាំងជាងមុនបើធ្វើប៉ុណ្ណឹងមិនខ្លាំងវាមិនដែលខ្លាចជាស្អាតចោលសមុទ្របាននោះទេក្រោយមក Luffy ទាំង Rayleigh ហ្នឹងគឺបាននាំគ្នាចូលទៅដល់ក្នុងព្រៃមួយហ្នឹងហើយ Rayleigh ក៏បាននិយាយដែរថាអាដើមឈើមួយហ្នឹងគឺជាទីកន្លែងដែលមានសុវត្ថិភាពបំផុតហើយគាត់មកទីនេះដើម្បីតែបង្រៀនអំពីកម្លាំងនៃ Haki ហើយ Haki ហ្នឹងដូច Luffy បានធ្លាប់ឮពីមុនមកហើយ Luffy ក៏បាននិយាយដែរថាមានដំរីមួយកំពុងតែមកដែលវាធំជាងដំរីធម្មតារហូតដល់6ដងហ្នឹងហើយសំទោសគ្នាយើងធំជាងដំរីធម្មតាហ្នឹងរហូតដល់5ដងដំរីមួយហ្នឹងចាប់ផ្ដើមបើកការវាយប្រហារទៅដល់ Rayleigh Luffy គឺបានបង្កើតជាមួយនឹង Second Gear របស់គាត់ដើម្បីចូលប្រយុទ្ធជាមួយនឹងដំរីមួយហ្នឹងប៉ុន្តែត្រូវបានដំរីមួយហ្នឹងវាយឡើងប៉ើងតែត្រូវប៉ុណ្ណឹងហើយហ្នឹងមិនអស់ចិត្តនោះទេចង់ចូលទៅប្រយុទ្ធទៀតប៉ុន្តែ Rayleigh និយាយថាបានហើយបានហើយឥឡូវនេះហ្នឹងមើលគាត់ដោយយកចិត្តទុកដាក់ដែលនេះគឺជាការប្រើប្រាស់ Haki ដែលគាត់មិនបានមើលជាមួយនឹងការវាយប្រហារមួយហ្នឹងទេដែលគាត់អាចកិច្ចបានដែល Haki មួយហ្នឹងហៅថា Operation Haki ហើយសមត្ថភាពរបស់ Operation Haki មួយហ្នឹងគឺគាត់មិនចាំបាច់ខ្វល់ជាមួយនឹងសត្រូវនោះទេគាត់ដឹងថាសត្រូវវាចេញពីទិសដៅខាងណាហ្នឹងដោយមិនចាំបាច់មើលនោះឡើយ Operation Haki មានឈ្មោះមួយទៀតថា Mantra Mantra ត្រូវបានប្រជាជននៅលើកោះ Iceland គឺជាអ្នកដាក់ឈ្មោះឲ្យហើយ Haki ទី2គឺ Armament Haki ដែលវាអាចវាយប្រហារទៅដល់សត្រូវដោយមិនចាំបាច់ប៉ះសត្រូវនោះឡើយ Haki មួយហ្នឹង Luffy ធ្លាប់ជួបហើយជាមួយនឹង Santo Maru ក៏ដូចជាជាមួយនឹងបងប្អូនស្រីរបស់ Hancock Armament Haki មួយហ្នឹងមានចំណុចពិសេសមួយទៀតគឺអាចវាយជាមួយនឹងអ្នកដែលបរិភោគជាមួយនឹង Devil Fruit ប្រភេទ Type Logia ក៏បានផងដែរហើយវាអាចវាយប្រហារបានតែម្ដងវាគឺអាចស្របជាមួយនឹងអាវុធទាំងអស់ដើម្បីវាយប្រហារទៅដល់ពួកអ្នកបរិភោគ Devil Fruit Logia ដោយ Luffy បានជួបហើយជាមួយនឹងក្របព្រួយនៃកោះពួក Amazon Lily ហ្នឹងហើយគ្នាយើង admin បានរៀបរាប់ពីរហើយ Haki ទី1គឺ Operation Haki Haki ទី2គឺ Armament Haki ចំណែក Haki ទី3មិនមែនមនុស្សគ្រប់គ្នាចេះតែមាននោះទេ Rayleigh បានបញ្ចេញ Haki ទី3 Haki ទី3នេះគឺហៅថា Quamiral Haki ឬយើងអាចនិយាយបានថា Haki នៃស្ដេចចំណែក Quamiral Haki មួយហ្នឹងមនុស្សដែលយើងអាចប្រើប្រាស់បានគឺយើងអាចគ្រប់គ្រងជាមួយនឹង Haki មួយហ្នឹងដើម្បីវាយប្រហារទៅកាន់មនុស្សជុំវិញខ្លួនបើនរណាមានថាមពលខ្សោយនឹងត្រូវបានដេកសន្លប់ក៏ដូចជាបែកពពុះមាត់ជាមិនខាន Haki មួយនេះគឺត្រូវបាន Luffy បានដាក់ភ្ញាក់ឲ្យគ្រាន់តែ Luffy មិនទាន់ចេះគ្រប់គ្រងវាពេញលេញគ្រាន់តែไปឃើញ Rayleigh បានបង្ហាញបែបហ្នឹងហើយ Luffy និយាយថាពិតជាអស្ចារ្យខ្លាំងណាស់នេះគឺជា Haki នៃស្ដេច Rayleigh អាវាពិតជាអស្ចារ្យមែនខ្ញុំនឹងការពារទៅកាន់មនុស្សគ្រប់គ្នាដែលខ្ញុំស្គាល់ Rayleigh និយាយដែរថាវាមិនមែនងាយស្រួលនៅក្នុងការវឹកហាត់ Haki ទាំង3ហ្នឹងនោះទេរហូតដល់ល្ងាចពួកគេគឺបានតែញ៉ាំសាច់អាំងជាមួយនឹងគ្នាលុះរហូតដល់ព្រឹកឡើងហ្នឹងគឺ Luffy បានយកមួករបស់គាត់ទៅទុកជាមួយនឹងដើមឈើមួយដែលវាទីតាំងសុវត្ថិភាពបំផុតនៅលើកោះមួយនេះនិងបានគិតទៅដល់សមាជិករបស់ខ្លួន ក្រោយតែវាបានគិតមួយស្របក់ហើយហ្នឹង Luffy គឺបានយកមួករបស់គាត់ទុកមកទីហ្នឹងនិងនិយាយដែរថានឹងជួបគ្នា2ឆ្នាំក្រោយ Luffy គឺបានទៅបន្តវឹកហាត់ជាមួយនឹង Rayleigh រហូតដល់សាច់រឿងរបស់យើងគឺបានបញ្ចប់តែប៉ុណ្ណឹងភាគបន្តគឺនិយាយអំពី2ឆ្នាំក្រោយនៃ Luffy ជួបជាមួយនឹងសមាជិកក្រុម